ចេញពីកាបបាយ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 តោះបាត់អើយអូអលីងដាច់ខ្សែភ្លើងអូអលីងតោះបាត់ហើយស្មានយល់តោះបាត់ហើយតោះបាត់ហើយតោះបាត់ហើយគៀនតោះបាត់ហើយអូយដាច់កាបអ្ហាដាច់កាបគៀនតោះបាត់ហើយយ៉ាត់វត្តកាបដាច់កាបវត្តចេញឲ្យឆាយវត្តកាបឲ្យចេញដាច់បាត់ហើយស្ទឹងដាច់បាត់ហើយស្ពានយោលស្ពានយោលវត្តសាងចាស់អត់មានលោកឆ្លងចេញមកខាទៀតទេ